ចាសូមរីសួរពុកម៉ែបងប្អូនជនមហាជនទាំងអស់ថ្ងៃនេះខ្ញុំរៀនពរវិញមួយដែលនិយាយអំពីបញ្ហាសុខភាពនិងសម្រស់ចាគឺមិនសាកមិនដឹងដាក់មួយកែវមុនពេលចូលគេងធានាថាស្រកខ្លាញ់ក្បាលពោះអស់រលីងចាប្រសិនបើលោកអ្នកចង់សម្រកទម្ងន់ប៉ុន្តែមិនមានពេលវេលាគ្រប់គ្រាន់សម្រាប់អ្នកដូច្នេះហើយអ្នកក្រំតែទទួលទានភេសជ្ជៈមួយនេះអ្នកនឹងទទួលបានចង្កេះដែលតូចនិងរាងដែលស្អាតព្រោះភេសជ្ជៈនេះមានប្រយោជន៍អាចជួយបញ្ចេញកាកសំណល់និងជាតិពុលពីក្នុងខ្លួនរបស់អ្នកព្រមទាំងជួយបង្កើតថាមពលនិងសម្រកគីឡូក្នុងរយៈពេលខ្លីបំផុតចា៎គឺយើងនាំគ្នាប្រើធម៌នេះតើគឺនឹងស្រកខ្លាញ់ក្បាលពោះតាមម្ដងចាស់ចំពោះអ្នកដែលគ្មានពេលវេលាក្នុងការស្រកក្បាលពោះអីតែឥឡូវយើងមានវិធីសាស្ត្រហើយគឺសម្រាប់អ្នកដែលគ្មានពេលស្រកក្បាលពោះចាស់គឺយើងញ៉ាំវាមុនពេលចូលគេងតែប៉ុណ្ណោះនឹងធ្វើឲ្យក្បាលពោះយើងនឹងរៀបស្មើស្អាតអស់រលីងតែម្ដងសារធាតុផ្សំត្រូវមានទី1ក្រូចឆ្មា1ភាគ2ផ្លែមានថា1ផ្លែទៅ2ផ្លែត្រសក់1ផ្លែខ្ញីមាត់1ស្លាបព្រាកាហ្វេនិងទឹក2ភាគ3កែវចា៎គឺរូបមន្តវាមានតែ4មុខនេះតែប៉ុណ្ណោះចា៎គឺសត្វតែយើងសិតតែយើងរកបានងាយស្រួលខ្លាំងបំផុតគឺមានតែក្រូចឆ្មាត្រសក់ខ្ញីមាត់មិនទឹកតែប៉ុណ្ណោះចាស់ត្បួនមុខនេះតែប៉ុណ្ណោះការណែនាំមានដូចជាចាក់សារធាតុធាតុផ្សំទាំងអស់ចូលទៅក្នុងម៉ាស៊ីនក្រឡុកនិងកិនឲ្យវាមាត់បញ្ចូលគ្នាជិះមានន័យថា4មុខហ្នឹងយើងដាក់ក្នុងម៉ាស៊ីនក្រឡុកមួយកិនវាឲ្យមាត់ចូលគ្នាបានល្អទទួលទានភេសជ្ជៈមួយនេះជារៀងរាល់យប់មុនពេលចូលគេងចា៎គឺយើងញ៉ាំវារៀងរាល់យប់មុនពេលយើងចូលគេងគឺយើងត្រូវតែញ៉ាំវាអញ្ចឹងមុននឹងចូលគេងហើយយើងញ៉ាំវារាល់ល្ងាចដែលយើងគេងហ្នឹងគឺវានឹងទទួលបានលទ្ធផលសម្រាប់អ្នកមានខ្លាញ់ក្បាលពោះហើយយើងខ្លាញ់តែម្ដងចា៎គឺថាក្រូចឆ្មាអីគឺវារៀងមានជាតិជូរជូរគឺវាជួយកាត់បន្ថយខ្លាញ់របស់យើងហ្នឹងចាខ្លាញ់នឹងដែលមាននៅក្នុងខ្លួនរបស់យើងហ្នឹងចាប់ពេលនេះវីដេអូរបស់ខ្ញុំសូមបញ្ចប់ត្រឹមនេះសូមអរគុណពុកម៉ែបងប្អូនសូមជម្រាបលា